ជាសកលលោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់នៅគ្រប់ទិសទីពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកខ្ញុំនៅសរឹមកញ្ញាបញ្ញាភិយអ្នកស្រីមឿងទុំនិងសហការីរបស់យើងខ្ញុំដទៃទៀត សូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃច័ន្ទទី11ខែកញ្ញាគ្រិស្តសករាជ2017ដែលត្រូវនឹងថ្ងៃ6រោចនិងជាថ្ងៃបុណ្យ6នៃរដូវបុណ្យភ្ជុំបិណ្ឌខែភទ្របទឆ្នាំរកានុបស័កពុទ្ធសករាជ2561 ជំរាបសួរប្រិយមិត្តអ្នកស្ដាប់បណ្ដាញផ្សាយព័ត៌មានកម្ពុជាសៀមអិនជាទីមេត្រីសម្រាប់ព័ត៌មានសង្ខេបប្រចាំសប្ដាហ៍កិច្ចអភិបាលខេត្តបួនដល់ថ្ងៃ10កញ្ញាមានមេតការឿងដូចតទៅនេះ24ឆ្នាំនៃវត្តមានកាហ្វេកម្ពុជាដាលីត្រូវបានបញ្ចប់លោកហ្វាំរ៉ាន់ស៊ីហៅចំណាត់ការរដ្ឋាភិបាលថាជាលេខបន្តកាន់អំណាចអន្តរជាតិក៏ទូររដ្ឋាភិបាលកម្ពុជាក្រោយចាប់ខ្លួនលោកកឹមសុខាក៏ច្បបអំពីវិន័យអន
ហ៊ុនសែនអំណាចដល់អាយុ80ឆ្នាំរដ្ឋាភិបាលក៏ប្រជុំពិភាក្សារឿងលោកកឹមសុខាដែលប្រឹកប្រលឹមផ្នែកចនិតដែលយើងខ្ញុំបានមានបទវិភាគសំខាន់ៗពីរទៀតទី១ថ្មីប្រដៅដំពីហ៊ុនសែននឹងគណៈបកប្រជាជនកម្ពុជាកំពុងរុញស្រុកខ្មែរឲ្យចូលទៅក្នុងរបបផ្តាច់ការនិយមដែលយកគំរូតាមប្រទេសអូរ៉ុកហ្គៃ លោកបណ្ឌិតកុចចន្ទលីលើកយកទស្សនៈរបស់អតីតប្រធានាធិបតីទី31នៃសហរដ្ឋអាមេរិកមកបំភ្លឺទស្សនៈចំពោះការចាប់ប្រកាសនេះទី២ក៏ជាបទវិភាគដែរតែរំលឹកអំពីនយោបាយការបរទេសរបស់រដ្ឋាភិបាលហ៊ុនសែនកំពុងប្រឈមមុខនឹងហានិភ័យធ្ងន់ធ្ងរលោកអនុបណ្ឌិតសេងសុផាន់វិភាគរំលឹកជូនលម្អិតដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃច័ន្
ប្រិមមអ្នកស្ដាប់ជាទីមេត្រីនាងខ្ញុំបញ្ញាភិនមានពេលនេះសូមជូនសម្រាប់ព័ត៌មានសង្ខេបប្រចាំសប្ដាហ៍កិច្ចចាប់ពីថ្ងៃ4ដល់ថ្ងៃ19ខែដុម្ភាមកភ័យបួនឆ្នាំនៃវត្តមានកាសែតកម្ពុជាដែលលីត្រូវបានបញ្ចប់រយៈពេល21ឆ្នាំមកនេះកាសែតអន្តរជាតិមួយដែលសរសេរនៅបោះពុម្ពផ្សាយជាភាសាអង់គ្លេសផ្ដល់សំខាន់លើបញ្ហាសង្គមនយោបាយនិងសេដ្ឋកិច្ចនៅកម្ពុជាត្រូវបានរដ្ឋាភិបាលបញ្ឈប់វត្
ជនដែលជាអ្នកគ្រប់គ្រងការតាមមូលនេះសម្បងមតិមិនពេញចិត្តនឹងចំណាត់ការរបស់រដ្ឋាភិបាលក្រៅពីនេះទៅទៀតអន្តរជាតិរួមមានស្ថានទូតអាមេរិកនិងនៅកម្ពុជាសម្បងការសាស្ត្រាចារ្យរដ្ឋាភិបាលក៏មានបំណងស្រាយណាមួយផ្សេងទៀតក្រៅពីទីមទីឲ្យមានការបង្ពន់ទីភ្នាក់ងារសាររដ្ឋអាមេរិកដើម្បីការអភិវឌ្ឍអន្តរជាតិគ្រប់គ្រងការលើកឡើងរបស់ស្ថានទូតអាមេរិកហើយក៏បានលើកសរសើរដល់សារព័ត៌មានអាមេរិកដែលមានភាពអព្យាក្រ
នឆ្លើយតបរដ្ឋាភិបាលវិញថារឿងនេះគឺគេបានផ្សារភ្ជាប់ទៅនឹងរឿងនយោបាយដែលគ្រាន់តែយកបញ្ហាបងពុនមកធ្វើជាបន្ទុករបស់រដ្ឋាភិបាលតែប៉ុណ្ណោះរដ្ឋាភិបាលកម្ពុជានៅតែបន្តទាមទារឲ្យមានការបងពុនឲ្យខាន់តែបានបើទោះបីជាកាសែតនេះត្រូវបិទក៏ដោយក្តីដោយបានថ្លែងនៅក្នុងសេចក្តីប្រកាសអគ្គនាយកប៉ុណាបានសុំថែការពីប៉ូលីសអន្តរជាតិទប់ស្កាត់បុគ្គលិកជនជាតិអាមេរិកធ្វើដំណើរចេញពីកម្ពុជានិងបន្តប្តឹងពីការរាំងស្ទះនៃការអនុវត្តការអនុវត្តពន្ធនិងការស្ទីកវេបងពន្ធកាសែតអន្តរជាតិនេះមានមូលដ្ឋាននៅកម្ពុជាតាំងពីឆ្នាំ1993បង្កើតឡើងដោយអ្នកកាសែតជើងចាស់អាមេរិកមួយរូប CMN ជាអង្គការសារព័ត៌មានឯករាជ្យលោកសំរងស៊ីឲ្យចំណាត់ការរដ្ឋាភិបាលបកកាន់អំណាចថាជាលេះបន្តកាន់អំណាចអតីតប្រធានគណៈបក្សសង្គ្រោះជាតិនិងជាដៃគូនយោបាយរបស់លោកកឹមសុខាលោកសំរងស៊ីបានសរសេរនិងនិយាយនៅក្នុងបណ្ដាញសង្គម Facebook កាលពីថ្ងៃទី4និងទី5សីហាថាការចាប់ខ្លួនលោកកឹមសុខាទាំងកណ្ដាលអាត្រាថ្ងៃ3កញ្ញាគឺជាផែនការកំចាត់ក្បាលម៉ាស៊ីនគណៈបក្សសង្គ្រោះជាតិនិងជាលេះដើម្បីបន្តកាន់អំណាចលោកសំរងស៊ីថាការចោទប្រកាន់លើលោកកឹមសុខាជាការចោទប្រកាន់ដែលគ្មានមូលដ្ឋានច្បាស់លាស់សំអាងទៅលើវីដេអូមួយដែលលោកកឹមសុខាថ្លែងនៅក្នុងជំនួបជាមួយនឹងអ្នកគាំទ្រនៅប្រទេសអូស្ត្រាលីប៉ុណ្ណឹងលោកបន្តទៀតថា
ដែលបានបង្ហាញថាតាំងពីលោកធ្វើជាប្រធានគណៈបក្សសង្គ្រោះជាតិដែលជារូបភាពនៃការច្របាច់បញ្ចូលគ្នានៃអ្នកប្រជាធិបតេយ្យក្នុងឆ្នាំ2013មកលោកពុំដែលឃើញមានសកម្មភាពណាជាហេតុផលប្រឆាំងជាមួយនឹងរដ្ឋអំណាចខុបខិតទៅនឹងបរទេសដើម្បីផ្តួលរំលំរដ្ឋាភិបាលទេតែផ្ទុយទៅវិញមានតែការទាមទារឲ្យមានការផ្លាស់ប្តូរបែបបទនៃលទ្ធិប្រជាធិបតេយ្យ นำเชี่ยเยี่ยมสำหรับโกดได้ได้อักหังสาสังเกตวิธีลูกดักจำงอท้าตอนนี้จีรุกเพียบวัดจิตเมนเต้ลงหุ่นซ้อนมันชอบประกันลูกกำศขาประกิงคณะประสงค์กรุจิตท้าขบาดเทียบได้ยงเตลวิดเดอมวยได้ทราบประเมินความตรรกะทาพิบาลเติบยกไส้ในปิดทำไมนี่แต่ตอนนั้นการคลายระบาดลูกกำศขาในกราบปฏิกาพิชนาปีปอนดับใบถ้าลูกตัวบางการบันดอบันดาที่อเมริกเอาเมียนการปรับเราเมดึงนอนในกัมพูชีเพราะทาพิบาลกัมพูชีเชียงศิษย์ได้คลายแค่ขนมหยุบจับรวมลูกกำศขาท้า ลูกบอลประพฤติบอลละเมิดเจตนาดำเนินใจในกองกรองโปรโมตอนในตราบนโดยสายสบายบอลสันติเทพฐานชิมูนบอลเต้ดามินตุสมาหนึ่งขบถิ่นอันระชิดกาตุประธานาธิบดีกาเมจิเอกรอยจับเคลื่อนลูกกำศขา แต่ก่อนจะมวยนังเรื่องจับเรื่องลูกกำศขาดีได้รัฐาพิบาลกัมพูชีรองการต่อตู้อย่างขลังปีสหกรมอันตรายเชียบันต่อบันต่อปีจับเรื่องลูกกำศขาประเทศคณะปะปริชาทองจิงเกในกัมพูชีกล่าวบัจจัตถาทั่วการคบคัดจมวยนำบาร์ติดับใบผลักโดมเมดังนอมในกัมพูชีมันตั้งใจได้สหกรมอันตรายเชียนังบรรดาตู้เนี้ยเชิงจะได้ทลายการพิมพ์ที่อเมริกาบันแรงในก่อตู้จมพัวจมหนักการรัฐาพิบาลแต่เลยเมดังนอมปะปริชาทางตู้บารังประจำประเทศกัมพูชีเชิงบกปลุยบารังจมพัวลัทธิประชาธิปไตยในกัมพูชี นังนายนอมรัฐาพิบาลออยประกันลัทธิประชาธิปไตยดำใบนิเกียบัชนาชนาปีปอนดับรำใบเมียนเพียบตรำตรอยนังยุติธรรมสัตว์ออสตรเลียกระโจรวมตุกสกัดอัมเปอร์รัฐาพิบาลนังบัญชบการรัฐบัตรสตรายเพียบคณะปะปริชังจำนายกระทรวงการบัลเตอองเคลออมปีวันิวไอมินวิทยาการสนามและเพียบสำหรับการบัชนาได้นังเมืองดาวชานปีปอนดับรำใบ ทางสหพิบารอบรุมปังท่าอัญญาโทนึกดอแลนลูกกำศขาให้บานกอลตู้รัฐาพิบาลจำพวกการรุมลบบังเปี้ยนอภัยเอกเสร็จในไทยบาดานุอุดมสนองการองค์การสหประชาชาติตัวตัวบรรทุกสถิมนุลูกเสือราเอลฮูเซนมาสเฟนในขนมสกไดคลายการลูกทาลูกปัจจิปรุยบารอมจำพวกการจับเครื่องลูกกำศขาเมดักนอมปะปริชังได้บรรทุนลังซามมีแต่วิธีตรมตรีและไล่เมียนตายรัฐาพิบาลจนปนนอกได้ประกาศดำมองเก้ความเตรจนัดการรัฐาพิบาลลูกหุ่นไซน์ขนมการจับ เรื่องลูกกำศขาจันท้าจันกรมตรจินได้จำพวกมัดกัมพูชีขนงการแร่ซาสารพิประติสันเตศกชิดนังกรบรอค่าสำหรับเชิดระบอรัฐาพิบาลกัมพูชีกระทรวงการบริการกัมพูชีบางเป็นยุลบรรดาตุนเนียปีการขอดเคลื่อนลูกกำศขาดำใบแดงซาสันดับทนอกาปิดไงที่ประมุขกัญญาท้าทัวร์ไล่ตามในใจวิธีตรมตรในบาลเมืองเจริญโยกนไซน์นิยุรามันเตรกัมพูชีจึงบุกปราบบริเตถ้าการเพียบสังกัดปีสำนักอันตรายชิดจิการชิดชิดไรอัธปไตยเพียบกัมพูชี วิทยุเสียงอันเกี่ยวกับเรื่องประชาธิปไตยก็จะบอกอำเภอวันนี้อัลปอร์ตหมกเจ้าชั่วโมงวัชนาอับบางกรุ๊ปกรุ๊ปเนี่ยเจ็ดไม่มาลองเตี้ยคณะกรรมการที่การชี้เรียกจำการวัชนาบางประเทศในไทยปีปรำปีกันเนี่ยอัลบองป้อมประชาธิปไตยกรุ๊ปอายุวัชนาเกิด ดาวไทยบัญชีน้อยเอาหมกเจ้าชั่วโมงบัญชีน้อยเอาบางครุกครุกนี้หนึ่งสำหรับเนี่ยได้มีชั่วโมงขนมบัญชีบัญชีน้อยชั่วโมงปีปอนด์ประมวยเตรียมบอกปีนัดมือชั่วโมงระบอกล้วนแต่บัดไส้ในตามสลาคุณสังกัดนำใบประกาศหาเมื่อมีชั่วโมงหนึ่งต้นอันใดตรมตรายขนมบัญชีชั่วโมงบัญชีน้อยขนมการอันใดได้มันตรมตรายนุก ตัวรถอาจน่าส่งแต่กรมทุกการจะชมบัญชีน้อยทุกการกายดำเนินเอาตรมตรายตามเอกสารหนึ่งตอนไปวิเลียสิ่งใดประกาศปรมิสได้บินละตะพอบัญชีน้อยบรรดาอาสาในการทัวร์ปัจจุบันมาเพื่อบัญชีชมบัญชีน้อยในการจดชมบัญชีน้อยชนะปีปอนด์ประมาณปีสรุประยะเป็นมูลสัปดาห์ดำบงมีในจดชมบัญชีเจ็ดบุญเหมือนเนี่ยขนมจำนวนเนี่ยจดชมบัญชีน้อยมวยเลี้ยนประมวยสายเนี่ยส่งจุ่มเรียบทางการจดชมบัญชีน้อยการจดชมบัญชีขนมบัญชีบัญชีน้อยไม่ชนะปีปอนด์ประมาณปีเวลาขนม
วิทยุเสียมันเชี่ยสำเร็จเนี่ยเชี่ยในยมลายนังการเมื่อกี้ไอกระเพียกเนื้อสนาประดกแผ่นตีเติมบารังดาลายปัญหาปรุงแดนอันแดงเวงการเมื่อกี้ได้เติมแต่ดาฟรายจมลูกปรุงแดนจมวยลายชุ่มเวงการบัญชอจึงกองตอบลายเลยตัดใดปรุงแดนการเมื่อกี้การเมื่อกี้ลายไข่สังไกรดูรัวกาปีมือขายบนไอเหล่านี้มาปรุงปริงคีจีชนาจมน้อยจะต้นตนังดำมาฟรายปัญหาปรุงแดนปัญหาในเซซาร์เรื่องประเทศจันทีกู้มีบุญจมน้อยจมน้อยตีมวยไอกระเพียกเนื้อเลือกลำซาจะหาทะเลคารุงเนื้อสมอรถาพิบาบารังอันดรากุมนึงบรรจุในจำนวนมกช่วยทวีจิกนักการมาติกาพรมดานในประเทศแตงปีจนมาติปีชอบปินัดพรมดานได้ตัวจนมาติใบศึกษาปีปัญหาพรมดานได้ในเสสซอ
ចំណុចទី4ការបោះបង្គោលព្រំដែនបន្ថែមកម្ពុជានិងឡាវក៏បានសរសេរលិខិតស្នើទៅបារាំងឲ្យជួយផ្ទេរផែនទីខ្នាតមួយលើ100,000មកខ្នាតមួយលើ50,000តែភាគីកម្ពុជាធ្វើបែបនេះប៉ះពាល់ទៅដល់រដ្ឋធម្មនុញ្ញ កម្ពុជានិងឡាវមានព្រំដែនជាប់គ្នាប្រវែង565គីឡូម៉ែត្រដែលត្រូវបោះបង្គោល145បង្គោលមកដល់ពេលនេះបង្គោលចំនួន120បោះរួចហើយគឺស្មើនឹង83%និងសល់ប្រមាណជាស្ថិតនៅក្នុងខេត្តព្រះវិហារនិងស្ទឹងត្រែង លោកហ៊ុនសែនប្រកាសកាន់អំណាចដល់អាយុ80ឆ្នាំ ក្លាយដល់មិនស្ទាក់ស្ទើរនឹងមុខវេទិកាជួបជុំកម្មករកម្មការនីច្រើនពាន់អ្នកនៅថ្ងៃទី6កញ្ញាលោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាដែលកាន់អំណាចបាន31ឆ្នាំតាំងពីរបបប្រជាមានិតកម្ពុជាដែលទទួលឥទ្ធិពលពីកងកម្លាំងវៀតណាមលោកប្រកាសថានឹងកាន់អំណាចពី លោកថាពីមុនលោកនៅអល់អែកក្នុងការបន្តដឹកនាំប្រទេសក៏ប៉ុន្តែពេលនេះលោកឈឺចាប់និងអំពើរបស់បុគ្គលមួយចំនួនដែលក្បត់នឹងប្រទេសកម្ពុជាប្រសាសន៍របស់លោកហ៊ុនសែនគឺសម្ដៅទៅលើលោកកឹមសុខាដែលបានចាប់ខ្លួនពីបទគុកខិតនឹងបរទេសប្រឆាំងជាតិខ្លួនលោកហ៊ុនសែនបន្តទៀតថានឹងមានការចាប់ខ្លួនមនុស្សបន្តទៀតអត់មិនបង្កការជាប់ទោសតែចង់សម្រេចចាប់ពេញនៅទីនោះប៉ុន្តែបន្តពីឃើញទឹកទីកោដល់គួរឲ្យឈឺចាប់ ในอำเภอขวัญเชียงระดับชนชั้นกลางแต่การจับมือกับหันนะฮะเนี่ยคือย้อมจำได้จับดังต่อการเลือกบอกชมประหยัดเติมแบบติดต่อกันชุดที่หาสกุลผักมุกมุ่งการประกอบการประกาศตอบแบบนั้นขำปูหลุดลมแสงสังคมท่ากรรมการกรรมการในนั้นบัญชีมาอ่อยลูกนำใบอ่อยลูกมีลักษณะเพียบดังนอมประเทศดังต่อเตี้ยได้พิมลโลกอ่างท่ามีแต่ลูกเตี้ยและอันดังนอมจงก้นในเวียกรรมบัญชีบานลอยจึงเก នឹងធ្លាប់ប្រមាណថាបើលោកចាញ់ឆ្នោតនឹងមានសង្គ្រាមមោទនភាពរបស់លោកហ៊ុនសែនក៏បង្ហាញឡើងនៅក្នុងវេទិកានោះដែរលោកថាបរទេសកុំច្រណែននឹងលោកដែលអាចដឹកនាំប្រទេសបានយូរជាងគេជាការពិតលោកហ៊ុនសែនដឹកនាំប្រទេសបានយូរជាងគេគ្រប់ឈ្មោះជាមេដឹកនាំកម្មាណាយុជាងគេនៅក្នុងចំណោមសារសរុបដែលអ្នកខ្លះត្រូវបានចោទសម្ដែងជាសារតែឈឺស្លាប់ការបណ្ដេញចេញពីប្រជាពលរដ្ឋនិងការធ្វើរដ្ឋប្រហារ តែលោកហ៊ុនសែនម្នាក់គត់ដែលកាន់អំណាចតាំងពីឆ្នាំ1965ឆ្លងកាត់សម័យអន្តរកាលជាច្រើនមកទល់បច្ចុប្បន្នលោកមានវ័យ63ឆ្នាំហើយបើលោកកាន់តំណែងដល់ឆ្នាំទៀតនោះលោកនឹងមានអាយុជិត75ឆ្នាំនិងកាន់តំណែងគ្រប់ខែឆ្នាំ CMN ទំលីអាចកំបាំងរដ្ឋសភាក៏ប្រជុំពិភាក្សារឿងលោកកឹមសុខា ក្រោយកិច្ចប្រជុមគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅថ្ងៃ7សីហាឆ្នាំ2018នេះសន្និសីទការសាររដ្ឋសភាបានឲ្យដឹងថាថ្ងៃទី11សីហាសភានឹងបើកកិច្ចប្រជុំឌីសម័ងមួយពាក់ព័ន្ធទៅនឹងលោកកឹមសុខាខាត្រូវផ្អាកសកម្មភាពបណ្ដោះអាសន្នរបស់តុលាការលើលោកកឹមសុខារីយ៉ាងណាអង្គប្រជុមគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាសន្និដ្ឋានថារបាយការណ៍ជូនរដ្ឋសភារបស់សមាជិកពាក់ព័ន្ធនឹងករណីចាប់ខ្លួនចោទប
ការអមសារដំបងរាជធានីភ្នំពេញបានសម្រេចចោលប្រកាសលើរូបលោកកឹមសុខានិងបានការសុបសួរពីបាទសតិធិភាពជាមួយនឹងបរទេសដើម្បីបង្កឲ្យមានអំពើប្រទុសរាយរាជលានពានដល់ប្រជារាជាណាចក្រកម្ពុជាបាទសតិធិភាពជាមួយបរទេសត្រូវបានគេទូរិយាពេលពីដល់15ឆ្នាំទៅ30ឆ្នាំ ប្រជាពលរដ្ឋខ្មែរអ្នកជំនុំនៅតំបន់រដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកក៏ដូចប្រជាពលរដ្ឋខ្មែរអ្នកជំនុំនៅប្រទេសទៀតនៅជុំវិញពិភពលោកដែរគឺកំពុងខ្វល់ខ្វាយយ៉ាងខ្លាំងចំពោះបញ្ហាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងប្រទេសកម្ពុជាពិសេសគឺបញ្ហាការរំលោភកិច្ចព្រមព្រៀង សន្តិភាពក្រុងប៉ារីស២៣តុលាឆ្នាំ1990ដែលឈានទៅដល់ការធ្វើទុកបុកម្នេញគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិនិងការចាប់ខ្លួនលោកកឹមសុខាដាក់ពន្ធនាគារជាដើមថ្មីបើខ្មែរនៅក្រៅស្រុកមានសេចក្តីសុខរស់ក្រោមរបបលទ្ធិប្រជាធិបតេយ្យពិតប្រាកដហើយក្តីក៏ខ្មែរអ្នកជំនុំទាំងនេះមិនប្រងើយកន្តើយពុំដែលភ្លេចម្ដងណាឡើយចំពោះ ជនរួមជាតិខ្លួននៅឯប្រទេសកម្ពុជានៅឯមាតុភូមិកំណើតដែលកំពុងរងទុកបុកម្នេញពីរបបផ្ដាច់ការហ៊ុនសែនអាស្រ័យហេតុនេះតំណាងខ្មែរអ្នកជំនុំជាថ្នាក់ដឹកនាំនៃអង្គការសង្គមស៊ីវិលខ្មែរអាមេរិកកាំងជាច្រើនរួមមាន
Angka Cambodia American Alliance CAA Angka Cambodian American for Human Rights and Democracy Halkan Angka Karat Angka Cambodia Border Institute Angka Khmer Alliance Foundation Angka Khmer People Network for Cambodia Angka Khmer Unity for Cambodia Angka Mibon Foundation Angka Arab Mutual National Interest International Halkan Angka Omni Nâng ông ca khép phép nơi xã rợt Ảmrích mà nó rôm khỉa. Cô nâng rôm khỉa được cho mọi hạ bắt được cam môi nơi thay sốc tì đập trầm thay cả nhà chăm tì toàn đập trầm tì. Nơi thân ông sắp đàn ní, chứ cô nâng rực chấm chắp tì mong đập trực rồi hốt tự đo mong tì cần là rơ xìa. Nơi tì mục cổ xuống cả bởi tế xã rợt Ảmrích nơi thân ông đồng bàn rợt tì nì Washington DC. Xa xâm khăn đã bắt được cô, nhà chùn. Rất tha phí bao Ảmrích cắn, nâng sự thi chết xã rộn Ảmrích nút từ to và đám bay sự thị sẽ rời thiệt tinh linh, to và đám bay dứt tịch thoa tất bật cộng, to và đám bay lật thị bật chết thật tay tất bật cộng chôn bật tế Campuchia. Chết bị xe, kì chắp tục thả, lục xăm ràng xì ở đất bật thiên tình ạ bạc xung cổ chết, lục cầm dục thả bật thiên tình ạ bạc xung cổ chết, lục bật đất tên lầy nẹ vị thiệt ai kết. Lục chia vị chia, sự cầm mà chung ta tiệ Bởi giáo chung ta mà có khmai, nâng lúc chút vật thi sẽ cầm một chung ta bị bệ chờ rồi bỏ bệ chí chút khmai. Cứ mẹ chỉ nên dùng khmai tiếng này, sắp tới chia sẽ cầm một chung tìm tiêu sự thị sẽ rời thiết chung bệ chí bệ khmai. Tầm tái cứ sắp tới chia chung rộng cửa đòi xa rồi bỏ bệ đạch cả hồn sàn. À sẽ rời hẹn này, cứ mẹ cầm một cà rịp cho mò hạ bạc tục cắm sâu bóng tiêu vào nhiều. Đòi bệ chí bệ khmai, chung rộng chim khmai, nơi tư tên đầm bọn ở Rattatini, Washington, D.C. Để ảnh miên lạc tập hiệp, xô mình chơi lẹp bóng tư vô lìa, thả vị ca, tam lạc tập hiệp để ảnh thơ tự bàn. Lẹp bóng tư được cần lạc thằng ngay ni, đầm bây chơi rôm khăn ông hòa hà bạc tục cắm, chui xung cruộc bởi chi chật khmái, còn ai thay lạc tức nô rộp bọc đại ca dươn cung ni, nâng chăm tịch càng. Xôm công phịch, mò hà bạc tục cắm khăn ảnh chân đi dùng đầm bây là thịt bởi chi thật tay tất tất cất nơi Campuchia. Nâng rịp chăm lãng, nơi trực thay sốc tì đập trầm khai cả nhà chặt chặt ní, nơi mục cửa xuống cả bà rợt tì xã hạ rợt Ảmrích, nơi khăn ông rợt tì nì Washington, D.C. Đàm bây chi rịp bò đàm nhìn bàn thèm, xô mình chơi lô nẹ niên chạy tồn, lô rực thi uống, tù rực sạp lệ, trầm buôn chật sạp trầm bấy, trầm buôn cài sạp trầm mối, học sạp trầm buôn nâng học sạp trầm buôn. Rưu có ai chạy tồn lô. Dọc cầm tứng tu rửa sạp lệ trầm bì xôn bấy trầm môi chật sạp trầm, xam sạp trầm buôn nâng cài sạp trầm bì. Rưu tẹt tôn lục tùy vị bớt tu rửa sạp lệ trầm bì xôn bấy, bấy hà sạp chật sạp trầm buôn nâng đập mùi. Xôm ở cùn. Vật chú xìm ăn chia sầm lên nhẹ chiếc này dùng. Lúc mẹ miếng mình đã đặt cái chim này trời ấy, dân khẩm nồng niên bắt vô cả tìm tiết đai nâng xa chún như tư bằng tài chuyện này. Xong anh chế anh tạm đàn sắp đau người trời. Xoay dư ông phí, chúa xa nạc xâm khăn rồi bỏ chân là bầy chmúc, nâu chung vinh thì phúc lộ. ประวัติศาสตร์ปีพบโลกบ้านมังหันยาคืนถาจันกุมนิทลอบบ้านมินเจียกองตอกจันบ้านหนังบากรถกรอกกันสำหรับนิสัตจันเจียปาตกอดันมีนแต่บาดใดตุตีสลับอรอบปอนเนี่ยได้จำนวนเนี่ยสลับหนังบัดคลวนเป็นประกอบนุมันดังประมาณตีได้ร้องกาบังกราบยางบังโฮเชียมในติเลียนเปียนอันเมนในกันดากรงเปกังการปฏิบูรณ์ไขมิถุนาชนำมวยป้อนประบุนร้อยแปดสตรบุญจำนายยุนกุมนิประเทศเวียดนามวิ่งรองกาจัดฐานในแต่มันต่อทวีตกมกมันหนึ่งตามจำหนึ่งสำหรับประซังขมายกล่อมประจีประรดขมายกล่อมรูปหน้าได้เห็นใจมกต่อว่าเตรียมเตียยุติถอเตรียมเตียกรุบสถิจำเนือศาสนาหนังกาเปียตุ่มเนียมตุ่มลบประไปในวัปทออสอสะขมายเจดามประซังขมายกล่อมหนึ่งประจีประรดขมายกล่อมเนี่ยจิตนิยมรอบสายเนี่ยสลับยางเวทเนียในไอแดนได้กำปิจิกล่อมในขนมกันดับได้ยุนตั้งติชนามิตอนประบุนร้อยสายสับประบุนบังนี้จำนายกระแนปะประชาชนกัมพูชี
ហ៊ុនសែនគឺយួនកុម្មុយនីស្តជាអ្នកបង្កើតរីឯហ៊ុនសែនហេងសំរិននិងសខេងជាដើមជាមនុស្សដែលយួនបន្តនឹងការពារនៅពេលដែលបកកណ្ដាលអំណាចនិងហ៊ុនសែនប្រកាសប្រឆាំងនឹងសហរដ្ឋអាមេរិកដែលជាមហាអំណាចប្រជាធិបតេយ្យហើយបែរជាប្រកាសបង្កើនការគាំទ្រចិនពេកាំងនិងយួនហាណូយសួរថា តើហ៊ុនសែននឹងតំណាងបកប្រជាជនកម្ពុជាកំពុងជួយសង្គ្រោះប្រជារាស្ត្រខ្មែរកំពុងរុញនាវាកម្ពុជាទៅកាន់របបអីប្រកបនោះចម្លើយខ្លីរាស្ត្រខ្មែរឆ្លើយថារុញទៅកាន់របបផ្ដាច់ការក៏ប៉ុន្តែចម្លើយពុស្ដាត្រូវបានអតីតប្រធានាធិបតីទី31នៃសហរដ្ឋអាមេរិកមើលឃើញនិងផ្ដល់ទស្សនៈទុកជំនុំអំពីរឿងនេះ តែលោកបណ្ឌិតគុជចន្ទលីជាវាគ្មិនកិត្តិយសនៃវិទ្យុស៊ីមអិនពេលនេះសូមជូនសេចក្តីបំភ្លឺពុស្ដាពេលនេះសូមជូនសេចក្តីបំភ្លឺពុស្ដាបាទដល់សង្កេតឃើញថាស្ថានភាពនយោបាយនៅក្នុងប្រទេសខ្មែរយើងសព្វថ្ងៃនេះវាហាក់ដូចជាមានលក្ខណៈប្រជាការនិយមច្បាស់ឡើងហើយប្រជាពលរដ្ឋខ្មែរបានទទួលការឈឺចាប់ ដោយសារតែការអនុវត្តនយោបាយផ្ដាច់ការនិយមនេះប្រជាពលរដ្ឋខ្មែរក៏ដូចជាមនុស្សម្នានៅក្នុងពិភពលោកដទៃទៀតដែរគឺថាតែងប្រាថ្នាចង់បានសិទ្ធិសេរីភាពសុភមង្គលក្នុងការរស់នៅស្របទៅតាមអាជីវកម្មសុចរិតយុត្តិធម៌ក៏ប៉ុន្តែការរស់នៅរបស់ប្រជាពលរដ្ឋតាមលក្ខណៈសុចរិតយុត្តិធម៌នេះអាចប្រព្រឹត្តទៅកើតលុះត្រាតែសង្គមនោះមានការគាំទ្រដល់តម្លៃនៃប្រជាពលរដ្ឋទាំងអស់គ្នានៅក្នុងប្រទេស ព្រឹត្តិការណ៍ថ្មីៗនេះដែលមានការចាប់ចងប្រធានគណៈបកប្រឆាំងឈ្មោះកឹមសុខាដោយចោទប្រកាន់ថាបានប្រព្រឹត្តអំពើក្បត់ជាតិនោះខ្ញុំដែលជាជនឯករាជ្យខ្ញុំពុំដែលជាសមាជិកគណៈបកប្រឆាំងឬក៏ពុំដែលគាំទ្រគណៈបកប្រឆាំងសង្គ្រោះខ្មែរឬក៏បុគ្គលកឹមសុខាសមរង្ស៊ីទេខ្ញុំមើលឃើញថាអំពើរបស់រដ្ឋាភិបាលនេះគឺមានលក្ខណៈព្រៃផ្សៃ សហយុងក្នុងជាទីបំផុតហើយការចាប់ចងលោកកឹមសុខានេះគឺថាអនុវត្តឡើងដោយសហគោលខូនណាហើយវាខូននឹងច្បាប់ទម្លាប់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសពីព្រោះថានៅក្នុងប្រទេសខ្មែរយើងវាមានអ្វីដែលហៅថាសភាជាតិសភាតំណាងរាស្ត្រសភាតំណាងរាស្ត្រនោះតាមច្បាប់រដ្ឋធម្មនុញ្ញត្រូវម្នាក់ៗមានអភិឯកសិទ្ធិ ការពារទៅដោយច្បាប់រដ្ឋធម្មនុញ្ញដែលគ្មានបុគ្គលណាម្នាក់គ្មានច្បាប់ណាមួយគ្មានកងទ័ពទាហានណាមួយអាចមកចាប់ចងគេបានលុះត្រាតែគេអស់មានឋានៈជាសភាតំណាងរាស្ត្រតាមវិធីដកអភិឯកសិទ្ធិរបស់គេជាមុនសិនម្យ៉ាងទៀតការចាប់ចងទៅតែកណាលអាត្រិកដូច្នេះគឺថាវាផ្ទុយពីនឹងច្បាប់ធម្មជាតិដោយសហយុងក្នុងជាទីបំផុតពីព្រោះថាយោងតាមកិច្ចព្រមព្រៀងឬក៏សេចក្តីប្រកាស មនុស្សធម៌នៅក្នុងពិភពលោកដែលអង្គការសហប្រជាជាតិបានសរសេរកាលពីឆ្នាំ1948សារសប្របីនោះគេចែងមកថាបុគ្គលទាំងអស់មនុស្សទាំងអស់នៅក្នុងពិភពលោកក្នុងសង្គមណាក្នុងប្រទេសណាក្នុងទីណាក៏ដោយឋានៈជាអ្វីក៏ដោយគឺជាមនុស្សនៅមានសិទ្ធិសេរីភាពដូចគេឯងទាំងអស់លុះត្រាតែមានការកាត់សេចក្តីនៅក្នុងតឡាការហើយស្វែងរកឃើញថាបុគ្គលនោះមានទោសពេកប៉ិនប្រកាសមែនទើបបុគ្គលនោះខ្លាយទៅជាទណ្ឌិត ឬក៏ជាអ្នកមានទោសបើពុំដូច្នេះទេគឺគេត្រូវតែទទួលការគោរពនិងទទួលតម្លៃក្នុងឋានៈគេជាមនុស្សមានសេរីភាពដូចគេដូចឯងដទៃទៀតក៏ប៉ុន្តែការចាប់ចងមេគណៈបកប្រឆាំងកឹមសុខានេះគឺថាគេអនុវត្តផ្ទុយស្រឡះអំពីសេចក្តីប្រកាសមនុស្សធម៌នៅក្នុងសកលលោកតាមច្បាប់អន្តរជាតិមួយនេះហើយក៏ផ្ទុយនឹងច្បាប់នៅក្នុងស្រុកខ្មែរយើងជន់ឈ្លីរដ្ឋធម្មនុញ្ញយ៉ាងថោកទាបជាទីបំផុត ដូច្នេះនៅថ្ងៃនេះខ្ញុំមានកិត្តិយសសំលើកយកពាក្យសម្ដីរបស់អតីតប្រធានាធិបតីអាមេរិកទី 33គឺឈ្មោះលោក Harry Truman លោក Harry Truman នេះគាត់កើតនៅឆ្នាំ 1884 ហើយស្លាប់ទៅវិញនៅឆ្នាំ 1972 លោក Harry Truman បានផ្ញើសារពិសេសមួយទៅកាន់សភាសហរដ្ឋអាមេរិក ដែលតកតងទៅនឹងការពិភាក្សាដោះស្រាយអំពីបញ្ហាសន្តិសុខផ្ទៃក្នុងនៃសហរដ្ឋអាមេរិកកាលពីថ្ងៃទី 8 1950លោកប្រធានាធិបតីទី 33 សហរដ្ឋអាមេរិក Harry Truman គាត់និយាយថាជំរងខ្ញុំសូមអានជាភាសាអង់គ្លេសគាត់ថា Once a government is committed to the principle of silencing the voice of opposition it has only one way to go and that is down the path of increasingly repressive
measure until it becomes a source of terror to all of its citizens and create a country where everyone lives in fear. ប្រជាខ្មែរមកថាកាលណារដ្ឋាភិបាលណាមួយប្រាជ្ញាទៅលើគោលការណ៍ក្នុងការបំបត្តិសម្លេងនៃគណៈបកប្រឆាំងនៃពួកអ្នកប្រឆាំងគឺផ្លូវតែមួយដែលរដ្ឋាភិបាលនោះត្រូវប្រកាន់គឺធ្វើដំណើរឆ្ពោះទៅរកការបង្កើននៅកម្រិតនៃការជិះជាន់នៃការគៀបសង្កត់រហូតតរតែរដ្ឋាភិបាលនោះខ្លាយទៅជាជំងឺរុកនៃភេរវកម្មជាក្រុមភេរវកជនមួយដែលធ្វើឲ្យប្រជាប្រិយទាំងអស់មានការភិតភ័យខ្លាចទាំងយប់ទាំងថ្ងៃប្រទេសនោះនឹងខ្លាយទៅជាប្រទេសនៃភេរវកជនដែលប្រជាពលរដ្ឋត្រូវតែរស់នៅក្នុងជីវិតខ្លោចផ្សាជីវិតខ្លាចរអាជារៀងរាល់ថ្ងៃប្រុសពំដឹងថាគេមកចាប់ចងនៅពេលណានៅថ្ងៃណាអ្នកណាជាអ្នកមកដូច្នេះហើយលោក ហើយទៅជាប្រេងបៃសាចសម្រាប់ជញ្ជក់ឈាមប្រជាពលរដ្ឋខ្លួនឯងត្រឡប់មកស្ថានភាពនៅក្នុងប្រទេសខ្មែរយើងវិញដែលរដ្ឋាភិបាលសប្តាហ៍នេះគេបានផ្អាចចំណងការតាក់ទងជាមួយនឹងក្រុមអ្នកប្រជាធិបតេយ្យនិយមហើយគេបានបែកខ្នងដាក់សារដ្ឋអាមេរិកហើយគេប្រកាសថែមទៅទៀតថាគេគ្រប់គ្រងចិនកុម្មុយនិស្តនិយមប្រជាប្រដ្ឋខ្មែរទាំងអស់គ្នាធ្លាប់បានដឹងរួចមកហើយធ្លាប់បានឆ្លងកាត់រួចមកហើយ ថារដ្ឋាភិបាលខ្មែរក្រហមដែលបានទទួលការគាំទ្រពីជនកុម្មុយនិស្តបានទទួលការគាំទ្រពីយួនកុម្មុយនិស្តបានសម្លាប់ប្រជាពលរដ្ឋខ្មែរយើងអស់ចំនួនជាង 2 លាននាក់កាលពីឆ្នាំ1975ដល់ឆ្នាំ1979និងរហូតមកដល់សប្តាហ៍នេះក៏នៅតែមានការសម្លាប់បញ្ញវន្តខ្មែរដែលជាដឹងខ្មែរអ្នកស្នេហាជាតិខ្មែរជាបន្តបន្តរាប់រយរាប់ពាន់នាក់រួចមកហើយការបំបត្តិស្ថាប័នNDI National Democratic Institute របស់សហរដ្ឋអាមេរិកការបំបត្តិសម្លេងសហរដ្ឋអាមេរិកវិទ្យុសម្លេងសហរដ្ឋអាមេរិកវិទ្យុអាស៊ីសេរីនិងការបំបត្តិប្រភពព័ត៌មានពិតតាមរយៈវិទ្យុតូចតាចផ្សេងៗនៅក្នុងស្រុកខ្មែរទាំងនេះសារបញ្ជាក់ឃើញថារដ្ឋាភិបាលខ្មែរបានសម្រេចចិត្តតាំងខ្លួនជារដ្ឋាភិបាលផ្តាច់ការនិយមដ៏សាហាវយង់ក្នុងជាទីបំផុតហើយបម្រើពួកក្រុមប្រទេសកុម្មុយនិស្តនិយមផ្តាច់ការនិយមដែលធ្លាប់បានគ្រប់គ្រងចលនាសម្លាប់ប្រជាពលរ
ង់បានការវិលត្រឡប់ទៅកាន់វាលពិឃាតសាឡាវិញម្ដងទៀតឬទេចម្លើយគឺថាប្រជាប្រដ្ឋខ្មែរមិនចង់វិលត្រឡប់មិនចង់កើតមានវាលពិឃាតនេះម្ដងទៀតទេក៏ប៉ុន្តែហើយអ្វីក៏បានជារដ្ឋាភិបាលបែរខ្នងមកប្រទេសសេរីបែរខ្នងមកប្រទេសកាន់លទ្ធិប្រជាធិបតេយ្យហើយឈោងដៃចាប់យករបបកុម្មុយនីស្តនិយមដែលធ្លាប់គ្រប់គ្រងការសម្លាប់ប្រជាពលរដ្ឋខ្មែរនោះតែតើនេះគ្មានសអ្វីច្បាស់ជាងនឹងទៅទៀតទេថារដ្ឋាភិបាលខ្មែរសព្វថ្ងៃជារដ្ឋាភិបាលដែលគ្មានសមត្ថភាពជារដ្ឋាភិបាលក្បត់ជាតិខ្មែរក្បត់ប្រជាពលរដ្ឋខ្មែរជារដ្ឋាភិបាលដែលពុំមានជំរឹះអ្វីមួយក្រៅពីការបែរក្បាលទៅគ្រប់គ្រងប្រទេសដែលការពារជនប្រជានិយមពីព្រោះបើសិនជារដ្ឋាភិបាលសព្វថ្ងៃនេះនៅនិយមលទ្ធិប្រជាធិបតេយ្យរដ្ឋាភិបាលនេះនឹងគ្មានវាសនាកាន់កាប់អំណាចនៅក្នុងប្រទេសខ្មែរតទៅទៀតទេជាពិសេសការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនេះនឹងចូលមកដល់នៅក្នុងរយៈពេលម្ដងមួយឆ្នាំទៀតនេះផងប្រជាប្រដ្ឋខ្មែរដែលមានការឈឺចាប់យូរណាស់មកហើយដែលស្រឡាញ់សិទ្ធិសេរីភាពដូចគេឯងនៅក្នុងពិភពលោកដែរនោះនឹងមិនបោះឆ្នោតឲ្យគណៈបករបៀបនេះតទៅទៀតទេដែលសុទ្ធតែជាអតីតខ្មែរក្រហមមានបាតដៃប្រឡាក់ឈាមដែលសុទ្ធតែបំរើដោយក្រុមជឿនអកានិយមពួករុយក្បាលខៀវទៅហើយចូលទៅប្រទេសខ្មែរពីប្រទេសក្រៅនេះទៅហើយដែលប្រព្រឹត្តអំពើពុករលួយលួចប្លន់ទ្រព្យសម្បត្តិប្រជាពលរដ្ឋខ្មែរស្រីចំការប្រជាពលរដ្ឋខ្មែរទាំងភេទទាំងយប់នោះគឺក្រុមនេះគេដឹងខ្លួនគេថាគេនឹងចាញ់ឆ្នោតដូច្នេះហើយគឺថាគេអនុវត្តតាមនយោបាយដូចជាពួកអ្នកប្រជានិយមដែលទីទៀតដែរជាពិសេសដូចជានៅប្រទេសអូរីហ្គៃនៅក្នុងពេលថ្មីនេះពីឆ្នាំ2016ដែលមុនការបោះឆ្នោតបកគោលផ្ដាច់ការនិយមនោះបានចាត់ប្រធានគណៈបកប្រឆាំងនិយតដាក់គុកបំបិតសិទ្ធិសេរីភាពក្នុងការផ្សព្វផ្សាយគ្រប់បែបយ៉ាងហើយនៅពេលបោះឆ្នោតគឺថាគេមិនរាប់សម្លឹកឆ្នោតគេមិនចាំបាច់ខ្វល់ខ្វាយពីរឿងអ្នកទៅបោះឆ្នោតទេគឺគេប្រកាសជនផ្ដាច់ការនិយមជាអ្នកឈ្នះឆ្នោតនោះតែម្ដងហើយអ្វីបានជាជនផ្ដាច់ការនិយមចូលចិត្តឲ្យមាន
ការបោះឆ្នោតធ្វើអីការបោះឆ្នោតនៅក្នុងលទ្ធិប្រជានិយមគឺសម្រាប់បំពេញចំណង់ចង់បានរបស់ពិភពលោកនិងចំណង់ចង់បានរបស់ប្រជាពលរដ្ឋហើយគេធ្វើខ្លួនគេដូចជាប្រជាធិបតេយ្យ ពីព្រោះប្រជាពលរដ្ឋនៅក្នុងប្រទេសដែលសម្បូរទៅដោយអ្នកល្ងាចងងភាគច្រើនយល់ថាការបោះឆ្នោតនេះហើយជាប្រជាធិបតេយ្យតាមពិតវាមិនមែនមានតែការបោះឆ្នោតនេះទេដែលជាប្រជាធិបតេយ្យនោះក៏ប៉ុន្តែរដ្ឋាភិបាលយកឃើញថាប្រជាពលរដ្ឋនៅលងងខ្លៅហើយយកការបោះឆ្នោតនេះធ្វើជាសញ្ញាមួយដើម្បីប្រកាសប្រាប់ប្រជាពលរដ្ឋថានេះហើយជាប្រជាធិបតេយ្យលក្ខណៈមួយទៀតដែលជនប្រជានិយមចូលចិត្តយកការបោះឆ្នោតធ្វើត្រូវមុខនេះ
ដែលបានបង្ហាញពីការបោះឆ្នោតនៅក្នុងរូបភាពជាអ្នកប្រជាជនដូច្នេះការបោះឆ្នោតនៅក្នុងរបបប្រជាជនគឺជាការបោះឆ្នោតលែងសើចកំពុកកំ្លែងជារៀងរហូតនៅក្នុងស្រុកខ្មែរយើងតាំងពីឆ្នាំ1998មករហូតមកដល់សប្តាហ៍នេះការបោះឆ្នោតទាំងឡាយគឺប្រព្រឹត្តឡើងនៅក្នុងអំពើក្បត់ឆន្ទៈរាជទាំងអស់ ដែលពោពេញទៅដោយការបន្លំការទិញសញ្ញាឆ្នោតការបង្ខំការផ្ដល់តំណែងពុករលួយផ្សេងៗទៅឲ្យមន្ត្រីតូចតាចហើយនឹងការផ្ដល់ជំនួយការបោកប្រាស់ម្ដងម្កាលនៅពេលបោះឆ្នោតសរងបិជេងផ្សេងៗដើម្បីឲ្យខ្លួនបន្តអំណាចពីអាណត្តិមួយទៅអាណត្តិមួយតទៅទៀតនៅក្នុងពេលថ្មីៗនេះខ្ញុំយល់ឃើញថាការប្រើប្រាស់នៅបច្ចេកទេសបោកប្រាស់ របស់ជនប្រជាជននិយមគឺត្រូវអស់លក្ខដូច្នេះហើយមានវិធីដែលមានគឺគេត្រូវប្រើវិធីបំបិតការយល់ឃើញរបស់ប្រជាពលរដ្ឋពីព្រោះថាការកសាងលទ្ធិប្រជាធិបតេយ្យផ្អែកលើកត្តា3សំខាន់ៗគឺទី1ប្រជាពលរដ្ឋត្រូវមានការចេះដឹងការចេះដឹងនេះមានន័យថាការបានទទួលព័ត៌មានពិតពីប្រភពផ្សាយព័ត៌មានដោយឯករាជ្យផ្សេងៗគ្រប់ទិសទី នេះហើយជាហេតុការចេះដឹងនៅក្នុងលទ្ធិប្រជាធិបតេយ្យលោកស្រីប្រជាពលរដ្ឋបានទទួលព័ត៌មានពិតបានទទួលការអប់រំការចេះដឹងការណែនាំការប្រឆាំងតកតងជាមួយនឹងពិភពសេរីផ្សេងៗទើបប្រជាពលរដ្ឋមានការយល់ឃើញថាអ្វីទៅដែលហៅថារដ្ឋាភិបាលបម្រើប្រជាពលរដ្ឋដោយប្រជាពលរដ្ឋនឹងជារបស់ប្រជាពលរដ្ឋនោះប្រទេសផ្ដាច់ការនិយមជនផ្ដាច់ការនិយមខ្លាចជាទីបំផុតនៅការចេះដឹងរបស់ប្រជាពលរដ្ឋខ្លួន ជាពិសេសការយល់ឃើញរបស់ប្រជាពលរដ្ឋអំពីសញ្ញាណនៃលទ្ធិប្រជាធិបតេយ្យកត្តាទី2គឺការរស់នៅរបស់ប្រជាពលរដ្ឋត្រូវឲ្យមានផ្ទះសម្បែងមានសម្ភារបំពាក់មានម្ហូបចំណីអាហារនិងមានគ្រួសាររស់នៅជួបជុំគ្នាលុះត្រាតែប្រជាពលរដ្ឋមានការរស់នៅដោយសមរម្យលើសពីសេចក្តីត្រូវការបឋមទើបប្រជាពលរដ្ឋមានសិទ្ធិសេរីភាពមានពេលវេលាក្នុងការគិតគូរអំពីការជ្រើសរើស រដ្ឋាភិបាលណាមួយដែលបម្រើផលប្រយោជន៍ខ្លួនបើសិនជាប្រជាពលរដ្ឋរស់នៅក្នុងភាពក្រីក្រវេទនាលំបាកជាទីបំផុតដោយជាប្រជាពលរដ្ឋខ្មែរ80%នៅក្នុងប្រទេសខ្មែរសព្វថ្ងៃនេះប្រជាពលរដ្ឋខ្មែរគ្មានពេលឯណាមកគិតគូរអំពីការជ្រើសរើសអ្នកដឹកនាំរបស់ខ្លួននោះទេហើយក៏ពឹងផ្អែកទៅលើការផ្ដល់ជំនួយពីរដ្ឋាភិបាលរដ្ឋាភិបាលនឹងឆ្លៀតពេលអត់ឃើញឱកាសយកការពឹងផ្អែករបស់ប្រជាពលរដ្ឋនេះមកបម្រើផលប
ហើយបន្តទៀតគឺសិទ្ធិមនុស្សនីតិម្ដងសិទ្ធិមនុស្សសំខាន់ណាស់នៅក្នុងការកសាងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសមួយ សិទ្ធិក្នុងការនិយាយស្ដីសិទ្ធិក្នុងការបញ្ចេញយោបល់សិទ្ធិក្នុងការបង្កើតគណៈបកប្រឆាំងផ្សេងៗសិទ្ធិក្នុងការឃោសនាសិទ្ធិក្នុងការតាំងផ្លាកសញ្ញាគណៈបកនយោបាយផ្សេងៗនៅក្នុងប្រទេសមួយដែលបញ្ចង់បង្កើតមានលទ្ធិប្រជាធិបតេយ្យត្រូវតែបានសិទ្ធិទូលំទូលាយដល់សាធារណជនដល់ប្រជាពលរដ្ឋទាំងអស់ក្នុងការចូលរួមចំណែកនៃការកសាងប្រទេសរបស់ខ្លួនគេមិនត្រូវបំបិទបំបាំងទេ ដូច្នេះត្រឡប់មកវិញសម្ដីរបស់លោកប្រធានាធិបតីទី31បានឆ្លោះបញ្ចាំងយ៉ាងច្បាស់ណាស់ដែលថាប្រទេសណាមួយដែលបានបដិញ្ញាដល់តាមគោលការណ៍បំបត្តិសម្លេងនៃក្រុមអ្នកប្រឆាំងនៃគណបកប្រឆាំងគឺប្រទេសនោះបង្ហាញជំហរថាខ្លួននឹងធ្វើដំណើរទៅរកការជិះជាន់ដល់សហយុងក្នុងនៅខាងមុខនេះតទៅទៀតហើយបង្កើតសង្គមរបស់ខ្លួនប្រទេសរបស់ខ្លួនឲ្យคล้ายទៅជាជង្រុកនៃភេរវកម្ម នៃការចាប់ចងការកាប់សម្លាប់ប្រជាពលរដ្ឋខ្លួនបន្តទៅទៀតរហូតដល់ថ្ងៃអវសានៃជីវិតប្រជាពលរដ្ឋនៅក្នុងប្រទេសនោះទាំងអស់គ្នាតែម្ដងជាការគួរឲ្យសោកស្ដាយដែលរដ្ឋាភិបាលប្រទេសខ្មែរយើងសប្ដាហ៍នេះបានយល់ឃើញថាបដកម្មផ្សេងៗការទៀមទាត់ផ្សេងៗរបស់ប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសនៅក្រៅប្រទេសគឺសុទ្ធតែជាការប្រួយប្រាំអំពីគណបកប្រឆាំង
ខ្ញុំខ្លួនឯងសូមប្រកាសថាខ្ញុំពុំដែលជាសមាជិកនៃគណៈបកសង្គ្រោះជាតិពុំដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយក៏ពុំមែនជាអ្នកគ្រប់គ្រងបកគលប្រធានឬសមាជិកនៃគណៈបកសង្គ្រោះជាតិណាម្នាក់នេះទេក៏ប៉ុន្តែខ្ញុំនឹងចូលរួមជាមួយនឹងបងប្អូនប្រជាពលរដ្ឋដែលឯករាជ្យទាំងអស់គ្នាដើម្បីទាមទារឲ្យសង្គមខ្មែរមានសេចក្តីថ្លៃថ្នូរមានយុត្តិធម៌ហើយកុំចាប់ចងអ្នកប្រឆាំងនឹងរដ្ឋាភិបាលដោយអយុត្តិធម៌ដោយសេចក្តីថោកទាបជាទីបំផុតដូច្នេះដូច្នេះហើយខ្ញុំសូមធ្វើសេចក្តីប្រកាសជាអឡារិកជាទូទៅប្រឆាំងទៅនឹងក្រុមអ្នកជ្រៀតអកានិយមដែលគេហៅថារុយក្បាលឃីវដូចជាភ័យសិផានសុកអេសានកៅរ៉ាមីឬមួយកៅហិននសីមន្ត្រីក្រសួងឃោសនាការឃីវកញ្ញរិទ្ធឬមួយក៏សុកទូចជាអ្នកដែលបានរៀននៅប្រទេសផ្ដាច់ការនិយមរុស្ស៊ីបន្តិចបន្តួចចាស់ទ្រង់ខ្លួនឯងជាបណ្ឌិតអ្នកចេះដឹងអីណានោះគឺខ្ញុំសូមប្រកាសផ្ទុយទៅវិញថាការធ្វើបដកម្មក្តីការងើបឈរប្រឆាំងរដ្ឋាភិបាលនៅក្រៅប្រទេសនៅក្នុងប្រទេសគឺជាឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរដែលពុំមែនជាអ្នកគ្រប់គ្រងដោយផ្កាប់មុខទៅលើក្រុមគណៈបកណាមួយឬបុគ្គលណាម្នាក់នោះទេខ្ញុំសូមអរប្រជាពលរដ្ឋខ្មែរយើងមានសង្ឃឹមតាំងចំហឲ្យបានរឹងតឹងបើចង់រស់បើចង់រក្សាការពារប្រទេសជាតិរបស់យើងទាំងអស់គ្នាយើងត្រូវតែធ្វើសកម្មភាពដោយថ្លៃថ្នូរដើម្បីបំបត្តិនៅការអនុវត្តនៅអំណាចប្រជានិយមនៅក្នុងប្រទេសខ្មែរយើងខ្ញុំសូមអរព្រះទាំងអស់ជួយការពារប្រជាពលរដ្ឋខ្មែរនិងសូមអរប្រទេសខ្មែរស្ថិតនៅក្នុងសេចក្តីគង់វង្សនិងសុខសាន្តតទៅទៀតសូមអរគុណបាទសូមជម្រាបលាជនក្បត់ជាតិគឺជាខ្មែរប្រស្រីទាំងឡាយណាដែលមានអំណាចបើកដៃឲ្យនិគមជនបរទេសចូលមករស់នៅទីពេញកម្ពុជាកើនចំនួនដ៏ច្រើនលើសលប់លើចំនួនខ្មែរម្ចាស់ស្រុកនាសតវត្សរ៍ដ៏ខ្លីខាងមុខនេះរដ្ឋាភិបាលក្រុងភ្នំពេញដែលមានហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃគណៈបកប្រជាជនកម្ពុជាគឺថាគ្រាដែលបកពួកអ្នកកាន់អំណាចទាំងនេះប្រកាសប្រឆាំងនឹងសហរដ្ឋអាមេរិកដែលជាមហាអំណាចនៃលទ្ធិប្រជាធិបតេយ្យបណ្ដេញអង្គការសមាគមមនុស្សធម៌របស់អាមេរិកកាន់តែផ្សព្វផ្សាយលទ្ធិប្រជាធិបតេយ្យឲ្យចេញពីកម្ពុជានោះឃើញថាហ៊ុនសែននិងបកអាយ៉ងយួនបានបង្កើនចំណងមិត្តភាពជាមួយប្រទេសចិនកុម្មុយនីស្តក្រុងប៉េកាំងនេះមិនគិតរួមដល់ចំណងមិត្តភាពម៉ឺនឆ្នាំជាមួយនឹងយួនវៀតណាមដែលជាអ្នកធ្លាប់ភ្នាក់គណៈបកប្រជាជនកម្ពុជាឲ្យកើតចេញជារូបរាងតាំងពីឆ្នាំ1951មកផងនោះទេមានចំណល់ថាការនយោបាយការបរទេសរបស់រដ្ឋាភិបាលហ៊ុនសែនប្រឈមមុខនឹងហានិភ័យធ្ងន់ធ្ងរអ្វីខ្លះបើនៅតែបន្តប្រកាន់ជំហរនយោបាយលំអៀងទៅរកតែប្រទេសកាន់អំណាចផ្ដាច់ការទាំងនេះលោកអនុបណ្ឌិតសេងសុផាន់ផ្នែកវិទ្យាសាស្ត្រនយោបាយវិភាគជូនលំអិតដូចតទៅនេះជាបឋមខ្ញុំកាន់ហើយខ្ញុំបាទសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គហើយសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះខ្ញុំបាទសេងសុផាន់មានកិត្តិយសជាថ្មីម្ដងទៀតវិលមកជួបបងប្អូនប្រិយមិត្តអ្នកស្ដាប់តាមយានិកទីស្វែងយល់ពីទស្សនៈនយោបាយប្រកបនិយមពីយុវជនខ្មែរចំនួនថ្មីសម្រាប់វគ្គទី122នេះខ្ញុំកាន់ហើយខ្ញុំបាទនឹងលើកឡើងអំពីព្រឹត្តិការណ៍ដែលកើតមានក្តៅគគុកនៅក្នុងប្រជាជាតិកម្ពុជាយើងគឺការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យមន្ត្រីប៉ូលីសទៅចាប់ខ្លួនឯកឧត្តមគឹមសុខាដែលជាប្រធានគណបក្សសង្គ្រោះជាតិដែលជាគណបក្សតែមួយគាត់ក្នុងការប្រកួតប្រជែងការបោះឆ្នោតដើម្បីដឹកនាំរាជរដ្ឋាភិបាលក្នុងឆ្នាំ2018ខាងមុខនេះដូច្នេះព្រឹត្តិការណ៍ចុងក្រោយនេះជាព្រឹត្តិការណ៍មួយដែលមានផលអវិជ្ជមានយ៉ាងខ្លាំងមកលើប្រទេសកម្ពុជាក៏ដូចជាប្រជាពលរដ្ឋទាំង15លាននាក់ហេតុអ្វីបានជាខ្ញុំកណ្ដាលចំបាទថាមានផលអវិជ្ជមានយ៉ាងខ្លាំងមកលើប្រទេសកម្ពុជាហើយនៅប្រជាពលរដ្ឋទាំងអស់ព្រោះថានេះជាដំណើរការថយក្រោយចាប់តាំងពីមានការបោះឆ្នោតឆ្នាំ1993ដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិដើម្បីធានាឲ្យមានលទ្ធិប្រជាធិបតេយ្យស្រីភូប៉ាក់ទៅប្រកបមិនមែនជាប្រជាធិបតេយ្យស្រីភូប៉ាក់បែបខ្លែងខ្លាយហើយកន្លងមកយើងឃើញថាមានការបោះឆ្នោតមែនប៉ុន្តែគណៈកម្មការជាតិរៀបចំការបោះឆ្នោតមិនត្រូវបានរៀបចំការងាររបស់ខ្លួនប្រកបដោយវិជ្ជាជីវៈទេដូច្នេះការរៀបចំការបោះឆ្នោតកន្លងមកគឺការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់យើងឃើញថាមានការរៀបចំបានល្អហើយយើងសង្ឃឹមថាការបោះឆ្នោតថ្នាក់ជាតិនៅថ្ងៃ29ខែកក្កដាឆ្នាំ2018នេះគណៈកម្មការជាតិរៀបចំការបោះឆ្នោតបច្ចុប្បន្ននឹងរៀបចំបានល្អដូចគ្នាដែរប៉ុន្តែជាអកុសលក្នុងដំណាក់កាលនៃការចុះឈ្មោះបោះឆ្នោតដែលគូចបោបានប្រកាសតាំងពីថ្ងៃទី1កញ្ញា
ដល់ថ្ងៃទី9ខែវិច្ឆិកាហើយបន្តថ្ងៃនេះគឺបានដប់ថ្ងៃហើយយើងឃើញថារដ្ឋាភិបាលដែលជាអ្នកធានានៅការគោរពរដ្ឋធម្មនុញ្ញដែលជាអ្នកធានាថាស្ថាប័នគយច្បាប់ជាស្ថាប័នមួយឯករាជ្យក្រោមរដ្ឋធម្មនុញ្ញអាចបំពេញកាតព្វកិច្ចនិងការងាររបស់ខ្លួនប្រកបដោយវិជ្ជាជីវៈនិងតម្លាភាព គឺអសមត្ថភាពមិនអាចធ្វើបាននៅពេលដែលរដ្ឋាភិបាលព្យាយាមកំទេចឬក៏កំចាត់ទៅលើគូបដិបត្តិដែលខ្លួនឃើញថាមានកម្លាំងផាផែនក្នុងខ្លួនសូមបញ្ជាក់ថានៅក្នុងច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាបច្ចុប្បន្នគឺគណៈបកដែលឈ្នះឆ្នោតជាគណៈបកដែលរៀបចំរាជរដ្ឋាភិបាល ហើយកាលពីការបោះឆ្នោតឆ្នាំ2013គឺយើងឃើញថាគណៈបកប្រជាជនបានហកសិបកំបីក្អីហើយគណៈបកសង្គ្រោះជាតិបាន55ក្អីដើម្បីរៀបចំរាជរដ្ឋាភិបាលមួយហើយរាជរដ្ឋាភិបាលនេះនៅពេលដែលគណៈបកប្រជាជនឈ្នះឆ្នោតមានក្អីក្នុងសភាច្រើនគឺគណៈបកនេះជាអ្នករៀបចំរដ្ឋាភិបាល ប៉ុន្តែនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាបានបញ្ជាក់ថាមិនមានគណៈបកប្រជាជនជាភ្នាក់ងារផ្ដាច់មុខក្នុងការកាន់កាប់រដ្ឋាភិបាលទេគឺរដ្ឋាភិបាលនេះនៅក្នុងស្ថាប័នរដ្ឋសភាយើងឃើញថាមានសំឡេងគណៈបកសង្គ្រោះជាតិដល់ទៅ55ក្អីហើយមានគណៈកម្មការពិសេសនៅក្នុងសភានឹងពាក្យកណ្ដាលម្នាក់ នេះសមបញ្ជាក់ថាគណៈបកប្រជាជនគឺដឹកនាំតែស្ថាប័នមួយដែលយើងហៅថាស្ថាប័នប្រតិបត្តិប៉ុន្តែកន្លងមកយើងឃើញថាក្រុមការដឹកនាំរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺមានការរំលោភទៅលើស្ថាប័នរដ្ឋសភាហើយមានការរំលោភទៅលើស្ថាប័នមួយទៀតគឺតុលាការ ដែលស្ថាប័នរដ្ឋសភាតុលាការហើយនិងស្ថាប័នប្រតិបត្តិនេះរដ្ឋធម្មនុញ្ញបានបញ្ជាក់ថាត្រូវតែដាច់ដោយឡែកពីគ្នាគឺឯករាជ្យពីគ្នា ហើយក្រៅពីនោះក៏យើងមានស្ថាប័នផ្សេងទៀតដែលរដ្ឋធម្មនុញ្ញបានធានាដែរដូចជាស្ថាប័នព្រះមហាក្សត្រហើយនិងស្ថាប័នគយច្បងនៅពេលដែលរដ្ឋាភិបាលបានអនុម័តគយច្បងថ្មីដែលមានសមាជិកភាព9រូបហើយនិងច្បាប់បោះឆ្នោតថ្មីដែលសម្រាប់ទៅនឹងការបង្កើតនៅគណៈកម្មការគយច្បងឬក៏អង្គភាពគយច្បងហ្នឹងឯង ដូច្នេះអ្វីដែលយើងមើលឃើញផលវិជ្ជមានទីមួយគឺគោចបកំពុងតែស្ថិតនៅក្រោមសម្ពាធនៃការកូវីដ-19ក្រោមវិធានការក្តៅគុកដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានកំពុងធ្វើគឺចាប់មេដឹកនាំគណៈបកជំទាស់ដ៏ធំមួយគឺគណៈបកសង្គ្រោះជាតិចូលទៅដាក់គុកដោយមានការចាត់ប្រកាន់ថាជាអំពើក្បត់ជាតិ ជារឿងមួយដែលអស់សំឡេងអស់សំឡេងយ៉ាងម៉េចព្រោះថាកងកម្លាំងបដាអាវុធក្នុងនាមជារដ្ឋាភិបាលជាអ្នកការពារសវត្ថិភាពឲ្យប្រជាពលរដ្ឋស្របតាមរដ្ឋធម្មនុញ្ញហើយជាអ្នកកាន់នៅអាវុធនៅក្នុងដៃស្របតាមរដ្ឋធម្មនុញ្ញដែលជាម្ចាស់ប្រកាន់មនុស្សដែលមានតែដៃទទេមានតែដងបកាដូចជាឯកឧត្តមកឹមសុខាជាដើមហើយនឹងអ្នកនយោបាយផ្សេងៗទៀតជាច្រើនដែលកំពុងតែជួបក្នុងពន្ធនាគារថាជា អ្នកដែលដឹកនាំឲ្យមានការដួលរំលំរដ្ឋាភិបាលឬក៏ធ្វើបដិវត្តន៍ពណ៌ទៅតាមអ្វីដែលរដ្ឋាភិបាលបានយកពណ៌ហើយលោកកឹមសុខាត្រូវបានចាត់ប្រកាន់ថាក្បត់ជាតិគាត់ថាសារដែលគាត់និយាយពីការតស៊ូពីអតីតកាលរបស់គាត់ក្នុងការអប់រំប្រជាពលរដ្ឋឲ្យមានចំណេះដឹងហើយយល់ពីលទ្ធិប្រជាធិបតេយ្យ ហើយយើងឃើញថាអង្គការក្រៅរដ្ឋាភិបាលជាច្រើនក៏ដូចជាអ្វីដែលលោកកឹមសុខាមានប្រសាសន៍នោះគឺជាការគាំទ្រដោយមនុស្សធម៌ពីអន្តរជាតិជាពិសេសគឺពីសហរដ្ឋអាមេរិកដែលតែងតែផ្ដល់ថវិកាទៅឲ្យអង្គការសង្គមស៊ីវិលផ្សេងៗក្នុងការចុះអប់រំប្រជាពលរដ្ឋកម្ពុជាក៏ដូចជាប្រជាពលរដ្ឋក្នុងពិភពលោកឲ្យយល់អំពីលទ្ធិវិជាធិបតេយ្យឲ្យយល់អំពីសិទ្ធិសេរីភាពរបស់ខ្លួនឲ្យយល់អំពីកាតព្វកិច្ចរបស់ខ្លួនក្
ังคมดังนั้นการปฏิวัติในอันนี้มันเหมือนที่การคบคิดมันเหมือนที่อำเภอขบจีดเอาไว้เต้แต่ที่จำได้รอแต่เวงเต้บัดสันท้ายโลกนิยมในหุ่นซานก็ได้เจ็บปะปุ่นมากดโยนออกจากบ้านดารับหน้าปัจเจกผู้รอดเหมือนจำได้เจ็ดดังไอ้กบกองขลุ่นไอ้บ้านดารับน้อยได้เจ็ดกบยุ้ยเหมือนเพียบหนึ่งหม่อมโดยเพียสัตขมาได้ในใจท้าตุกเต้กบปวงเลยบัดนี้ท้าเตียงโลกนิยมดนตรีก็ได้เตียงเนบเซงก็ได้คือที่ผมพอดบาชิกิจมันรู้อันปีบับตกค้างอันจังอันตาหรือก็จิตจะเรียกจิตที่มรณะเตปุกวดกองแต่สลับถึงอัตเนียเตปนแต่ไว้ด้านนั้นสองขนมเนียมจีปฏิเกียรติมวยขนมเนียมจีรถมวยแต่มีอายุกำลังกำลังรบปนชั้นนำในตึกใดสวรรค์ภูมินี้คือปัจเจกประวัติยุคเกี่ยนขมาจำนวนกลายได้ปุกวดเมียนจำนวนแจดังติดประกอบไอเทศาในตึกใดหนึ่งปฏิเกียรติต่อต่อหนุกเตียนเยอะเหมือนไอปัดดอยไอปฏิการปัจเจียงอบเตยจมวยนึ่งสะสอบระบบเนื้อดักน้อมได้ใจแต่สลับตามปรับธรรมเกียรติเตพวกขึ้นหน้ารอนในบ้านอมตะเตที่ผมพอดหนึ่งเตอร์แต่สลับโดยไม่กลัวซามุยโดยเฉพาะได้การเอาปกมาได้แต่บ้านอบรมโกนบ้านหล่อ
trong ca sông tàu cồn con trai miền chấm nét chết đần miền sét cái cù sa lò miền cao nghe thưa lò cao nghe thưa sét chật đần miền chấm nô trong cù sa bọc đầy sét chật đần cái bọc đáy sập tới bật lên chết hay bọc đáy khi miền ở với trong bán bị con trai thế trong ai tàu con trai ai chui hồn ai bán hay sông tàu cồn bán cứ về nước ai bọc đáy sập bài chết tới chết đáy mới đặt ngon và thịt chết mui để miền đầm có tệ chết để miền dồn để xòm để xịt cá cứ sập bài chết là về được khơi bị chia bỏ rót bọc luôn miền chấm nét chết đần hiền tò vá hiền đần hiền trâu là lướt mỏng luôn ai để chia dụng chuyên tâm chia dương bạch bọn được nó đây ta trở bàn phức ọp rùm đói chúng nuôi bị bỏ tê nóng ca oi bị chia bỏ rõ tự hỏi nút ai chô đòi khuôn ảnh bàn ai chô lưu xmong khuôn ảnh bàn nóng ca ca tiết phòng giỏi khuôn ảnh có đôi chứa ca tiết phòng giỏi chết tình mùn đôi chứa này cú tay sở bài chất mình trấn cho bà can tha lý chuyển với các bọt chia tê thuốc miên phó tàng ở vấy đàn dưới hai các bọt chia tê nếu khi chúng ta cho bà can mũi đàn chuyên dụ bài lấy ca liệt bộ khỉa chuyên dụ bài chung lý giống đã kế bàn thơ nó không có thể cảm chia ca viện đất cá đôi dựng đàn sạp hay sở máy sở thiên nạ lại xe nụ tha các bạn chết lại xe nụ chọt xa xe nụ rốt tha các bạn chết nhưng khánh tha miền ca và chôn một nghề dàng khăn tí nụ dụng bái chôn để giống đã chọt đặc nghĩa liếp bộ đặc nghĩa là các bạn chết này hay rồi hốt đó thamay khmai cỏ hôm cứ dương khánh chết đấy cứ khmai cỏ hôm bàn chọt bụ bánh nhà vôn bụ bịa bàn ta tha chỉ nạc bạn chết rồi có chết kinh là bác CIA chết đàm hay tí bằng phát dương khánh tha miền ca sang sắc cùng nông công quân kia sầm đắp đồng kia kia ở chết đào pì liền nè hay là dương đào nam pì pon đào bồng pon hái dương đào miên nè để dọc bãi để chọt kia tới bên nhà máu thắt bát chiết ní cứ chia khu ba đào bỏ nè để dọc bãi chặt cùng rớt đại bậc căn asme bên nè nông thua một bút lục thả về kia đào miên để ánh hái chia riêng pro tức đạt kia đào mình mới khơi bật bậc con âm pì pha về giỏi chiết cả đại rót thải ba chọt và chia chôn phồn ai thắt bát chiết và lấy thá rót thải ba nưng cứ soi mình tên đại bị sao ông lấy dân hà ta fail state, bị ta fail state cứ phải ta rót para chay, rót para chay cứ miền này tha nhẹ nâng mưa khơi nhẹ đặt tới mưa khơi bị chi chốn tha chia sạt trời, đôi đài nhẹ ta xây nhập quân tai ta ta xây tha sạt trời nâng bị chi chốn phồn ảnh, sạt trời nâng bao phồn ảnh chỉ đạm, bây giờ cứ đã bị chọc hái cứ nơi nhiều bãi bạch bạc kia là không có thể cầm được chi gì, bây giờ từng với trong cày đài lộ nhiều lần trời bàn thứ dương khơi tha miền phò bị chuyển miền khăng na. Đối đại nhóm cả nạn nhóm bát bằng lực lớn cứ thôi ôi cả nạn trong ca chết ở trong cả bác nót mình ách bùng pinh tu nơi tiêu bọc luôn bằng pinh lên đây cứ sạch nơi trong cùng nếp nhưng ca có việc cùng hành nếu cứ chụm nơi tiêu mùi hay chụm nơi tiêu phí cứ miên phó là bác thuộc kích đó sẽ tới cách chạy lặng phó bác thuộc kích đó sẽ tới cách kêu vầy khắc tí dưỡng khuyên tha lúc đi dỗ đồng tay chọc tới chua cả một co rung chạc cắt đê hay miên ca xâm lạc xâm la miên ca tầm lăng trạng biểu vô miên ca xâm lạc giá hoi chi hoạt dồn free tiếng ơn này nhé sống kê ca mơ khuyên tha chia tổng vơ về chân giả cứ chỉ cả bọc ra hẹn với bọn chị tha chỉ về chân giả chỉ cả bọc ra bố là bê đại lộn dỗ đồng tay để dưới chỉ mới cả một co cắt đề rộp quần rộp mờ nhé đại miên đào liên nhé tu tăng vật cảm chia dưỡng khuyên tha quát bàn tới thuê sạch trời chỉ mỗi sạch rộm rệnh thuê sạch trời chỉ mỗi sạch cùng một rộp hãy chấp dục chân thuê chỉ mật dưỡng tự đăng đọc nghe tha cam một co cắt đề từng ở lúc đại miên ca nghề thuê miên bạc khai rồi hốt đọc bạch bọn ní cứ đòi xa tại ca chui ô bạc thom bì sạch rộm rệnh bì sạch cùng một rộp trong cả anh nhát, ai rong chạy cắt đê, đài miên thật kè, phía trang chỉ chôn chật chân được hả nút, ai nôn xùm liệu ổng biệt, tư vật thế kế, đài mình chạm bách bóng quần. Đối với này, ta đài nôn xùm liệu ổng biệt, chôn tư vật thế kế đài mình bóng quần ní, cứ chỉ cả chui môi thấm nà, trong cả ai cả một cò khỏi dư miên cả nghề thơ, miên prạ khai cực quán xóm rốm, ai chỉ chăm dịu vứt, nâng chỉ chăm cụ xả bàn. Trong này vật thể chân mình miễn có mong tinh ở với bị cam chia tê miễn tại non cho vật thổ thiệt đam bị vật thể chân miễn tại một bát cầm hôn đầm bay phần lập đầm bay lụa tây vật thể amrit hai nương sạc cùng một rộp tại bên đó tại đào pe lục là do đòn tây vô amrit căng hai nương sạc cùng một rộp chia sạt trời kế nương ai cắt bắt đặt nơi xuất anh nục quân đà bị xài này hai pe nương ai đà cam một co chết mười liền nhé tu tăng vật thể cam chia nương miễn càng nghề thuế hai nên là với chính trong của phía tạo tiền. Chẳng hạn những cư xong mỗi cam một có cam một ca là này tiếng ớ dương xoay dô là bàn xì dùm râu chung phô bàn hà ní đảm bấy công ơi nhận dụ bái này dịp án tay chất cũng rất ọc rõ hãy bọc ra dương bàn tạo tiền.
พอทาเจียมวยได้ดูดโดยซาเนี่ยดังน้อมอันนึงคือจีการตัวตู้ขอเติร์ระบบเนี่ยดังน้อมปนใต้ขนมเลี้ยมยืงจีประจุจวนยืงมันเติร์ดูดปนด้อยไอเจียมายืงดูดบานเดยังแต่นมคณีเกียสมาประกองคณีตั้งไว้กาเปียในยุติทัวกาเปียในกบีหรือว่ายังประจำไงนี่คือจังหวัดในยังแต่ในยวนตัวคณีนี่คือจังหวัดที่ปีได้เข้าการนำสมบัติจองเลือกแล้วของปีพอละเกาะทะลุเศรษฐกิจให้พอละเกาะแต่เรื่องรงจักกัดเดนี้กันได้จีจมเล็ดอุทหามวยเตะเมียนจมเล็ดเซิงเทียดได้สักกุมารอบก็โดยจากสารวัตรมริดไอ้ดักตัวนักการให้เศรษฐกิจในยังฮาทาอิมบาโกอีโคโนมีอิมบาโกคือการดักตัวนักการให้เศรษฐกิจนี้ไอ้หนึ่งการเมืองล่างบัสันไตลุกยุโรปฮอนแซนเทียนตะโรกกาผมมุ่งอำนาจประชาด้อยเหมือนเมียนกาบอชลอดหรือก็รุมนี้กันอ่ะปะสังกูเจียดแต่ตาไว้ได้กดกับพวงหลักเพื่อปัจจุบันนี่คือเป็นหนึ่งหายยื้อหนึ่งร้อนเลยโดยสมัยชั้นมวยป้วนมวยเจ็ดสับผมบุญด้อยมวยป้วนผมบุญร้อยเก้าสับโดยชนได้คือเราเวียนดับชั้นนี้ยื้อเคยท่าไปเจียปรดการมาเจียหนึ่งเมียนเพียบอัดเคลียนหายกามาผิดบาลกรึกกรึกระบอกกันอ่ะปะวิจิจวนนุกอกอกรอกสับโดยเขียนได้ประเดี๋ยวไว้ได้ยื้อสำคัญคือเราเปย์ได้องค์การสับจีเจียดบานมวยจุ้ยเรียบจำกับบัชนอดในชั้นมวยป้วนมวยกาสับใบกรมกาอุปถัมภ์ระวังการสับจีเจียดกรมเกจกรมปริงที่กรงปารีสมาเผยใบตุลาชั้นมวยป้วนมวยกาสับมวยยังคือการกรรมมาผิดบาลกรึกกรึกติงอนุบานคลายจีเสร็จไทยบานคลายจีเนียเมียนเป่งตัวเตียงปฏิกรรมมาจีให้เราเปย์เกเมียนทรวสัมบัติคลายจีเนียเมียนอ๋อเมียนสบะโฮฮีสตอกดำเมียนทับิกาพญาครองตุนิกีครองปฏิกรรมจีไอพญาในตุนิกีในประเทศติบัยจิตรันเกบายจีมันเป็นจัดเนืองกาวิวัฒน์ระบบปจิจวนกรรมจีก็โดยเจียกรรมกรรงจักกัดเดย์ถึงอ้อก็โดยจียุบจวนขมาถึงอ้อได้ตำนางอ้อยตะเกียบรถขมาเยื่อดาวเตอร์จัดจัดสับเพร้อยได้เจียกรรมจวนได้เจียปจิจวนอย่างสกันครองกากาปีพ่อประโยชน์บอกรู้หนึ่งพ่อประโยชน์เกียรติโดยเฉพาะเปย์ได้ขณะนักนมกรรมอภิบาลนี่คือปัจจุบันมีจำนวนเจ็ดดังจานหายหนึ่งอายบัชนอดพลักโดไม่ดังน้อมคลุ้นก่อยกปัจจุบันหนึ่งยุบปัจจุบันหนึ่งอ่อนนุ่มพูดเจี๊ยสตรายดอยกาคีบสังกัดดอยกาเกลียกับหายหรือก็กัดปลายพลังเศรษฐกิจโดยได้ทั่วตะเลือกรรมกรรงจักกัดเดย์ถึงอ้อจำนวนเจ็ดมือเรียนเนี่ยโดยฉนอดได้คือเราเป็นนี่ยังเคยแต่จันมีพ่อไปย่อยบานโจมอกกีสมาความโตโกนโยบายในการจับคลุ้นอุกมสกานี่แบบตามเนื้อหนังเปี๊ยกระบอกตัวเทียนรอดสะเพียตามต้นยืนเหมือนบ้านตัวลิขิตเอาไว้จะพลากาปีรัฐมนตรีกระทรวงการบริจันหรือก็รถไทยบริจันจะพลากาตีเอาไว้ได้ยังลื้อคือลื้อแต่ปีนี้นองเปียกยังเคลื่อนช้าเนี่ยซาปัวเมียนครบจีกันหลายนึงบานโยมาจับสายถ้าจันนึงกอมโตรในโกลโยบายกาจับครุ่นอกกรรมสกาก็โดยเจียโกลโยบายโครงกากำจัดกระปะสังคมเจนนาเปนี่แต่ตามต้นเอาไว้เจียได้ในยังลื้อคือรถไทยบริจันทรวบสำได้ในสิทธิ์ได้มันเป็นจัดดอกกาดักน้อมระบอลในโยรำไรหุ่นแสนโครงกาได้เมียนอำเภอปกอลุยจานโดยจะให้บานจีรัตพ่อในกาบอชนอตชนามปีปอนับใบยังเป็นชาปฏิจจ์เกิดบันจบสายปวดเมียนเจนิยาสอทากิสมอ้อยกาดักน้อมหรือว่าโลกนิยมรำไรหุ่นแสนเมียนกาแก่ตุ่มร้องไอบานเปิดประกาศไอบานสี่ยมเรย์ประกาศน้อยชันเตี้ยนโยบายเปิดประกาศปัจจัยกับเราเมื่อยังคืนดาการแก่ตุ่มร้องต่อนุตรบันเตี้ยให้ก่อจับโยกโกนโยบายชมาจับกระดอลหมกปลาหมองเตี้ยโดยดาสมัยปวดทรมานยังได้คือครูนไอ้เจี๊ยรถไทยบาลปนแต่มันบ้านเฟยตู้ในที่เจี๊ยรถไทยบาลขนมกาคาเปียพอประโยชน์เจี๊ยหนึ่งพอประโยชน์ปีจวนลำใบไอ้ครบคณะปานโยบายไอ้ประกวดประเจงเนี่ยโดยสกัดยุติทวดเต้ก็โยตู้ในที่เจี๊ยรถไทยบาลเพื่อจิตชมาดึงคำกระดาวดึงคำประเจจวนครูนไอ้โดยเดียร์เคยสับเทือนนี่นี่คือเจี๊ยสมัติเพียบได้ยังหาทาบิบัตในเพียบจินตนาการระบอบโลกในยุโรปไรแต่มาดอแต่ยังเบื่อเคยนี่เจี๊ยจมลัดมวยสำคัญนะได้เฟยออยเมียนกาปตึกเกตดอลเศรษฐกิจดอลกับเปียระบบปัจจัยจนจำนวนต่อความเดียดเนี่ยสมัยเจ้าการปะตึกเกตพอเศรษฐกิจดอลกรอนี้คือมันเน้นพอละกรอเอาไว้สำหรับเนี่ยมีอำนาจเองโปรยปูเนี่ยมีอำนาจนั่งบันผมโม่เราตบทอนนั่งจานหอยหายเมียนจากใดสอกหายให้เนี่ยคละเมียนจากเจ็ดตีปีตีใบเตาปฏิตีใบไอ้ทุ่มนาจันเตาปฏิตีใบเราเมียนพาสปอร์ตเซ็นเจ็ดโปรยเราถ้าทำเลยขมายเยอะไอ้พอเยอะเมียนจากเจ็ดปีโดยเช่นไปเชื่อปวดรอดเนี่ยไกลครอยืงปานแต่ซ้อมจากเจ็ดตีปีเตยยืงเมียนจากเจ็ดขมายเลยเมียนปัญหาไอ้คือเยอะเหมือนไอ้ทุ่มนาจันจากกลายปฏิบานเลยจำได้กินเมียนอำนาจเมียนเลยกี่ไอ้ซ้อมจากเจ็ดปีบาลบางเกมียนปัญหาบัสันแต่การดักน้อมบอกเกมาจตาบอกเกปราชัยเกอาจีจนฮอตเตอร์ปฏิติใบนึกบานอย่างสุดแต่เนี่ยดารงตกเวทีนี้คือปจีปรดขมายังถึงอ้อเจียงกรรมกอเจียงอยู่จวนถึงอ้อได้ยืงจีเนี่ยกรอกสัตว์ลำบากลำบันในขนมปฏิ
នេះជាអ្វីដែលយើងជាប្រជាជនយើងមិនត្រូវបរាជ័យខ្លួនឯងក្នុងនាមជាប្រជាជនទេហើយសូមអបអរសាទរដល់ប្រជាពលរដ្ឋខ្មែរយើងទូទាំងពិភពលោកជាពិសេសគឺប្រជាពលរដ្ឋនៅឯនេះសមុទ្រដែលបានប្រើសិទ្ធិសម្បត្តិញ្ញៈរបស់ខ្លួនបាននៅផ្នែកដើរចេញធ្វើការតវ៉ានៅតាមស្ថានទូតក៏ដូចជាអគាររដ្ឋាភិបាលនៃប្រទេសនោះ មានអូស្ត្រាលីអាមេរិកបារាំងកាណាដាជាដើមដើម្បីឲ្យសម្លេងរបស់យើងបានដឹងថានៅប្រទេសកម្ពុជាយើងប្រជាពលរដ្ឋ13 14 15លាននាក់នឹងគឺកំពុងត្រូវបានគេសម្ដំគៀបសង្កត់ប្រអំណាចផ្ដាច់ការគំរាមកំហែងឲ្យពួកគាត់មិនអាចឈានសម្លេងតវ៉ាបានទេព្រោះឋានៈរហូតដល់មេដឹកនាំគណៈបកជំទាស់ដល់ធំមួយដែលមានសម្លេងដល់ទៅ 55 កៅអីនៅក្នុងរដ្ឋសភាហើយមានអភិឯកសិទ្ធិសភាត្រូវបានគេចាត់ប្រកាន់ថាបាត់ជាតិត្រូវបានគេចាប់ដាក់គ
ក្នុងការបង្កើតនយោបាយដែលគ្រប់គ្រងដោយប្រជាជនខ្មែរយើង ព្រោះថាអ្វីដែលយើងមើលឃើញជាក់ស្ដែងនេះគឺប្រជាពលរដ្ឋទាំងអស់គាត់រស់នៅក្រោមភាពភ័យខ្លាចនៅពេលដែលរដ្ឋអំណាចដែលប្រជាជនបោះឆ្នោតឲ្យហើយមានអំណាចហើយត្រូវបានកំពុងរំលោភអំណាចខ្លួនឯងហើយប្រើប្រាស់អាវុធយុទ្ធភ័ណ្ឌដែលប្រជាជនជាអ្នក ចេញលុយវិជាជនជាម្ចាស់នៃអាវុធនៃទាំងអស់នោះដើម្បីការពារសវត្ថិភាពរបស់វិជាជនបែរជាយកមកប្រើប្រាស់គម្រាមកំហែងវិជាជនទៅវិញនេះជាចំណុចទី3ដែលខ្ញុំកណ្ដាលខ្ញុំបាទចង់លើកឡើងនេះគឺនយោបាយការបរទេសរបស់កម្ពុជាយើងកំពុងជួបមហានិភ័យហេតុអ្វីបានជាខ្ញុំកណ្ដាលខ្ញុំបាទថាហានិភ័យព្រោះថាការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញមកប្រឆាំងជាមួយសហរដ្ឋអាមេរិកហើយនឹងប្រឆាំងជាមួយសហគមន៍អឺរ៉ុបគឺមានន័យថ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រជាមនិតចិនតែប្រទេសចិនយើងដឹងហើយជាប្រទេសកុម្មុយនីសមិនមានការបោះឆ្នោតមិនមានលទ្ធិប្រជាធិបតេយ្យទេដូច្នេះហានិភ័យនេះគឺធំធេងណាស់គឺទង្វើបច្ចុប្បន្ននេះអាចឈានទៅរកការដូររបបហើយបងប្អូនយើងដឹងហើយការដូររបបនោះគឺរមែងតែមានការបង្ហួយឈាមដូចយើងដឹងស្រាប់ហើយគឺនយោបាយលៀបពណ៌គ្នាចូលនិយមចោតគ្នាថាក្បត់ជាតិទៅវិញទៅមកដើម្បីបង្កើតជាបញ្ហាឡើងហើយក៏បង្កើតជាឧបសគ្គឡើងក្នុងការអភិវឌ្ឍប្រទេសជាតិដោយខ្លួនឯងជាអ្នកឈ្នះយកខ្លួនឯងជាអ្នកត្រូវតែអ្នកចាញ់ដែលគេមានចំណែកក្នុងការអភិវឌ្ឍជាតិនោះទៅជាគេក្បត់ជាតិ សូមបញ្ជាក់ថាពាក្យថាជាតិពាក្យថាប្រទេសនៅក្នុងរដ្ឋធម្មនុញ្ញយើងគឺប្រជាពលរដ្ឋយើងជាម្ចាស់ហើយស្ថាប័នផ្សេងៗក្រសួងផ្សេងៗស្ថាប័នពាណិជ្ជកម្មក្តីគណៈកម្មការជាតិរៀបចំការបោះឆ្នោតក្តីតឡាការរដ្ឋសភានិងនីតិបញ្ញត្តិរដ្ឋាភិបាលក្តីគឺជាអង្គនៃការគ្រប់គ្រងមួយដើម្បីឲ្យជាតិយើងរស់នៅក្រោមច្បាប់រដ្ឋធម្មនុញ្ញប៉ុន្តែបើមានបុគ្គលណាម្នាក់ឈានចេញមុខរំលោភទៅលើរដ្ឋធម្មនុញ្ញ
กอ้อยยื่นเมียนในรันตระเพ็บต่อแต่หมกเตี้ยให้ยื่นกับพงแต่เมียนห้าในเพย์กับพัวพอซาเปนายื่นเสกกบจมวยกลมในยูนก็ได้กลมในจันก็ได้คือการไปเจียยื่นหนึ่งจูบเนื้อกรัวซันคือเมียนเปิงสาคลังเมียนกาสำหรับองเกียวเทียคลังเมียนกาบังเฮเทียมได้ปฏิถึงอ่อนนี้เกมือนเมียนกากรบสิมนุเตเจดังแต่พอไปย้อยบอกปฏิเกตให้เกมเบอร์ขึ้นไปเจียจวนโดยจะสัตย์เทียบโดยชนได้โดยยื่นดังสระไพ่นี่เจียจมหนึ่งมุ้ยได้ជាចំណុចទី3ដែលខ្ញុំកាលខ្ញុំបាទថាកាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសានចូលកាន់តែជិតទៅរកចិនជាឯកតោភាគីជាប្រទេសដែលគ្រប់គ្រងគោលនយោបាយផ្ដាច់មុខនៅក្នុងកម្ពុជាគឺប្រជាជនកម្ពុជានឹងទទួលរងគ្រោះជាជាមិនខានដូចយើងឃើញស្រាប់ហើយសម័យ3ឆ្នាំ8ខែ20ថ្ងៃសម័យខ្មែរក្រហមកាន់កាប់យើងឃើញថាប្រជាពលរដ្ឋខ្មែរយើងទទួលរងទុក្ខវេទនាយ៉ាងខ្លាំងហើយយើងមិនចង់ឲ្យរបបនេះកើតឡើងម្ដងទៀតទេជាពិសេសគឺការសេពគប់ជាមួយប្រទេសកុម្មុយនីសគឺប្រទេសចិននិងប្រទេសវៀតណាមហើយជាគោលការណ៍នៅក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាហើយយើងប្រកាន់គោលនយោបាយអព្យាក្រឹតមិនយកប្រទេសណាជាបកសម្ព័ន្ធគឺយើងអព្យាក្រឹតទាំងអស់គឺយើងរាប់អានប្រទេសជុំវិញពិភពលោកដោយស្មារតីគ្នាទាំងអស់ប៉ុន្តែការដែលលោកនាយករដ្ឋមន្ត្រីលោកប្រកាសយកអាមេរិកឲ្យចាត់ប្រកាន់ថាអាមេរិកនឹងនៅពីក្រោយខ្នងលោកគឹមសុខាដើម្បីរួមរំលំរដ្ឋាភិបាលឲ្យចាត់ប្រកាន់ថាក្បត់ជាតិនេះគឺជាទង្វើរំលោភទៅលើរដ្ឋធម្មនុញ្ញទាំងស្រុងព្រោះថាក្នុងរដ្ឋធម្មនុញ្ញគឺយើងជាប្រទេសអព្យាក្រឹតជាប្រទេសអព្យាក្រឹតមិនចូលបកសម្ព័ន្ធហើយប្រកាន់គោលនយោបាយការបរទេស
แบบหุเพียกีมันเหม็นทวีเพียกีระเวียงปฏิมุ้ยหนึ่งปฏิมุ้ยเจ้าจับได้โดยเฉพาะการได้โลกในยุโรปไต้พัดจอสารมฤกก็โดยชาติกุมารบให้เงี่ยมาออกสอบจันจังรอยเพริญนี้คือข้อหนึ่งฉบับประทัดทำนองบอกมาเยอะให้สำนุสู่ต่อติดทัตตากูแต่โดรบอบริเจนยมดัจีรบอบกุมนี้ให้ลบประทัดทำนองปัจจุบันจ้าวประกาศประทัดทำนองทำไมหรือบุญยังนะนี่เกี่ยวไว้แต่ยังเต้าสู้แต่โลกในยุโรปไม่หุ่นซ่านต่างกันเนี่ยถ้าตาต้องเวอร์บอกกอดถึงอันนึงตาเวียกิการกรบในบาบาจนาเจียบเจียบศาสนาเปรียมสัตว์ระบอกกรรมเจียได้หรือตีตาปจีบรถขมายังเป็นระพรำอย่างเนี้ยยังเป็นโยลที่ระบอกการดับนอมปัจจุบันหนึ่งรัฐธรรมนูญบางยืนบางยังโยลหายยังเต้านอมเพียสู้แต่โลกในยุโรปไม่หุ่นซ่านเป็นจำพวกต้องเวอร์ระบอกกอดแต่กอดบานเทอร์ก็ลองมองก็โดยจีเมียนกาจับครูนก็โดยจีเมียนกาประกาศสตรีจมวยสำหรับเรื่องจีดามสำหรับบัตรวิปีบอกย้ำการนำยำบาทในปีนี้ก็ส่งแสดงจบแต่วันนี้อารมณ์เนี่ยตามด่านบัตรวิปีเซ็งๆได้โจลกันแค่ตั้งพัว www.sopconsing.info หรือก็เซ็งขนม Google คือ Cambodia Leadership Skills หนึ่งเคยบัตรวิปีบอกย้ำการนำยำบาทเซ็งๆจิตรานสำหรับงานนี้ย้ำการนำยำบาทส่งกราบทวายมุมเลี้ยนั่งส่งจิบเรียบเลี้ยมันดังดุจเสียมอันมันจับกำมือทิพย์ใส่ในตึกนี้ขยมในสารมนังสะการะจังอ้อระบายเงินขยมส้มจุนโตส้มอ้อยดุแน่เนียนมันดับแตงอ้อส้มอ้อยตะกอบใต้นังปุตตะโปก้มใบเคลียงเคลียดลายส้มอ้อคุณ